ការរីត្បាតជំងឺ COVID-19 បានបង្កឲ្យមានការកើនឡើងនៅតម្រូវការរឿងភាគនិងផលិតកម្មទូរទស្សន៍អ៊ីនធឺណិតសម្រាប់ទស្សនានៅផ្ទះនៅពេលដែលវិស័យទស្សនីយភាពកំសាន្តរងផលប៉ះពាល់ពីការបិទគប់ក្នុងអំឡុងពេល COVID-19 ស្ទូឌីយោក្នុងទីក្រុងញូវយ៉កមួយមានការងារជាច្រើនហើយកំពុងពង្រីកខ្លួន Kaufman Astoria ដែលជាស្ទូឌីយោធំបំផុតមួយនៅភាគខាងកើតឆ្នេរសមុទ្រសហរដ្ឋអាមេរិកទើបតែបានបន្ថែមឆាកថ្មីមួយវាមិនធំដូច Hollywood ទេប៉ុន្តែ Studio នេះពិតជាកំពុងរីកចម្រើន We've been busy here at Kaufman, you know, back since the early 80s. យើងរវល់ជាប់នៅ Kaufman តាំងពីដើមទសវត្សឆ្នាំ1980មកប៉ុន្តែបណ្ដាសេវាកម្មទូរទស្សន៍អ៊ីនធឺណិតកាន់តែមានប្រជាប្រិយភាពហើយចង់បានកម្មវិធីថ្មីសម្រាប់ចាក់ផ្សាយដូច្នេះតម្រូវការផលិតកម្មកើនយ៉ាងខ្លាំង Off the charts boom.Studio Kaufman Astoria ដែលស្ថិតក្នុងសង្កាត់ Queens បានបង្កើតឡើងក្នុងឆ្នាំ1920 Studio ចាស់ជាងគេបំផុតនៅសហរដ្ឋអាមេរិកនេះធ្លាប់ឲ្យ Studio Paramount Pictures ដាក់ទីតាំងមុនពេលផ្លាស់ទៅរដ្ឋ California This was home to silent films and as talkies came in ភាពយន្តឯកសារគ្មានការសន្ទនាចាប់ផ្ដើមនៅទីនេះហើយក្រោយមកតារាសម្ដែង Max Brothers, W.C. Fields, Valentino និង Gloria Swanson នាំមកនៅភាពយន្តមានការសន្ទនាពេលនោះ Hollywood រីកចម្រើនខ្លាំងហើយគេផលិតនៅ Studio Kaufman Astoria នេះវិស័យភាពយន្តបានផ្លាស់ទៅទីក្រុង Los Angeles នៅទសវត្សឆ្នាំ1930ព្រោះចំណាយថោកជាងហើយគេអាចថតកុនពេញមួយឆ្នាំបានដោយសារអាកាសធាតុល្អប៉ុន្តែ New York នៅតែជាកន្លែងផលិតរឿងភាគទូរទស្សន៍និងខ្សែភាពយន្តជាច្រើន People think well you know of course you know Hollywood had become Hollywood by then and there was no filmmaking in New York គ្រប់គ្នាគិតថាមានតែ Hollywood ទេហើយ New York មានវិស័យភាពយន្តទេវាមិនពិតទេទូផលិតកម្មជាច្រើនផ្លាស់ទៅ LA New York តែងតែមានការផលិតភាពយន្តហូហែពេលខ្លះច្រើនខ្លាំងហើយពេលខ្លះតិចតួចហើយសប្ដាហ៍ថ្ងៃពិតជារីកចម្រើនខ្លាំងណាស់នៅទីនេះ Studio Kaufman Astoria គឺជាកន្លែងនៃកម្មវិធី Sesame Street ត្រូវបានថតដំបូងឡើយហើយក៏ជាកន្លែងថតរឿងភាគ New Amsterdam និង Nurse Jackie ក៏ដូចជាភាពយន្ត Calito's Way និង Man in Black គណៈដឹកការចាត់ថ្នាក់បង្ការ COVID-19កំពុងចាប់ផ្ដើមអនុញ្ញាតឲ្យមនុស្សចេញក្រៅផ្ទះវិញពួកគេក៏នៅតែបន្តស្វែងរករឿងភាគនិងភាពយន្តថ្មីៗដើម្បីទស្សនាដែរហើយ Studio នៅ New York ដែលកំពុងពង្រីកធំទាំងនេះកំពុងផលិតរឿងយ៉ាងមមាញឹកដើម្បីបំពេញតាមតម្រូវការដែលកំពុងកើនឡើងពីរដ្ឋធានី Washington ខ្ញុំចាប់ចត្រា VOA